នៅពេលដែលខ្ញុំនៅក្មេងខ្ញុំតែងតែចង់ធ្វើអ្វីដែលមានន័យដើម្បីពេលដែលខ្ញុំធំឡើងអាចយកទៅប្រើប្រាស់ក្នុងការជួយដល់អ្នកដែលត្រូវការ저는이제말레이시아에서20년을거주하면서외국인으로서이제해외에거주하는게얼마나어려운지잘알고있습니다ជា미리미텐ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2017ជាមួយចក្ខុវិស័យដើម្បីធ្វើឲ្យការផ្ទេរប្រាក់ទៅក្រៅប្រទេសមានភាពងាយស្រួលនិងថោកជាងគេសម្រាប់ជនបរទេសដោយដឹងថាជនបរទេសភាគច្រើនកំពុងប្រឈមមុខនឹងដែនកំណត់សេវាកម្មហិរញ្ញវត្ថុនៅក្នុងប្រទេសកូរ៉េ GME បដិញ្ញាចិត្តដើម្បីធ្វើយ៉ាងណាឲ្យអ្វីៗកាន់តែប្រសើរសម្រាប់ជនបរទេស한국에거주하는모든외국인분들에게쉽고편한금융서비스를제공하는게저희궁극적인목표입니다누하이그지페다 GME Finance 들어간번갓라잉ក្នុងឆ្នាំ2019ដោយការិយាល័យយើងមានទីតាំងនៅកណ្ដាលទីក្រុងសេអ៊ូលដែលបានគ្រប់គ្រងដោយ FSS ប្រាក់កម្ចីត្រូវបានផ្ដល់ជូនហើយតាមរយៈកិច្ចសន្យាបែប Digital ផងនោះដំណើរការនៃការដាក់ស្នើកម្ចីរឹតតែងាយស្រួលជាងមុនដែលជនបរទេសក៏អាចទទួលបានឱកាសសម្រាប់ក្តីស្រមៃខ្លួនបានដែរGME កាន់តែធំនិងកាន់តែប្រសើរឡើងដើម្បីផ្តល់ជូនសេវាកម្មឲ្យកាន់តែច្រើនទៅដល់អ្នកដែលត្រូវការជំនួយនិងជួយដល់មនុស្សគ្រប់គ្នាឲ្យសម្រេចក្តីសុបិនរបស់ពួកគេGME Finance Solving Your Financial Needs